លុបរូបសង្សារចាស់ចេញពីទូរស័ព្ទអស់នៅ ខ្ញុំមែន អឺ និយាយថាលុបនៅឥឡូវភ្នាល់ខ្ញុំវិញ អញគិតថាលុប ចុះបើនៅទិញកដោនឹងឲ្យឡាយមកឈុតទៀតហ្នឹង ឥឡូវសុំមើលតិចមករូបសង្សារចាស់លុបអត់មានរូបសង្សារចាស់ក្នុងទូរស័ព្ទអត់សុំមើលបន្តិច មាន អាយ៉ា អត់ទាន់លុបណានេះអត់មកបាក់បង្ហាញមក ហើយនៅពេលដែលបែកគ្នាហ្នឹងណាដែលយករូបឡាយមកមើលអត់ អឺស្អាគេហ្នឹង ហ៎ រូបដល់រូបថ្មីឯង នៅពេល អឺនេះទូរស័ព្ទថ្មីហ្នឹង នៅពេលដែលបែកគ្នាដែលយករូបឡាយមកមើលអត់ ខ្ញុំមែនខ្ញុំធ្លាប់តា ធ្លាប់ហើយមើលហើយមានអារម្មណ៍ម៉េច មានអារម្មណ៍អីពេលខ្លះយើងនេះណា អូសួរគេចង់ឥឡូវពងសែតនេះគេអត់យកកដោវានេះ ពងសែតនេះ អត់ទេសួររឿងសង្សារចាស់តាខ្លែងយូរសង្សារនៅនឹកសង្សារចាស់ពេលបែកគ្នានេះមាននឹកឡាយអត់អីឥឡូវយើងសួរអារម្មណ៍ពេលហ្នឹងក៏បងឯងក៏ឆ្ងាយពីខ្ញុំដែរយល់អត់បែបពួកខ្ញុំបងឯងដឹងនៅនឹកឯព្រោះនៅឆាតធម្មតាយកប៉ុន្តែចង់សួរចំពោះឡាយយល់អត់នៅពេលដែលបែកគ្នាមាននឹកឡាយអត់ពេលបែកគ្នាពេលហ្នឹងណា ធម្មតាមនុស្សយើងនៅមួយគ្នារាប់ឆ្នាំដែរហ៎ចឹងវាចេះតែនឹកឲ្យយល់អត់ ចុះឥឡូវ ឥឡូវ ស្រឡាញ់មក គិតមករាល់ថ្ងៃឥឡូវគិតមករាល់ថ្ងៃ ហើយមករាល់ថ្ងៃហើយស្រឡាញ់មែន ស្រឡាញ់ស្រឡាញ់គេតែម្នាក់ឯង សែនពីបា ចឹងឥឡូវនេះខ្ញុំទៅពីអ្នកហ៊ាននេះក្រុមផ្ទះយកឲ្យបណ្ដោយទៅពិបាកពេក អ្នកណាចង់បាន set នេះដោយសារឡាច់មកដែលសសគីឡូគឺខ្ញុំតែងតែបិទជាមួយនឹង collagen refit របស់ brand Isora អ្នកទាំងអស់គ្នាតែដាក់លបាយរបស់ collagen refit នឹងទៅលើស្បែកយើង apply ទៅលើស្បែកមុខរបស់យើងដូចនៅក្នុងរូបអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលដាក់ចូលស្បែកមុខដំបូងគឺត្រជាក់ខ្លាំងមែនតើអ្នកទាំងអស់គ្នាដោយសារតែ collagen វាប៉ះជាមួយនឹងស្បែកយើងផ្ទាល់ផ្ទាល់អ្នកទាំងអស់គ្នាធ្វើឲ្យស្បែកមុខរបស់យើងបន្សុទ្ធសារធាតុសចេញពីខាងក្នុងហ្មងអ្នកទាំងអស់គ្នាបិទឲ្យធ្វើស្បែកមុខយើងទន់ភ្លឺរលោងថ្លាចេញពីខាងក្នុងតែម្ដងអ្នកទាំងអស់គ្នាឃើញមុខរបស់ខ្ញុំពេលដែលយើងបកជាមួយនឹងម៉ាស់នឹងចេញហើយយើងលាបជាមួយនឹង skin care បន្តបន្តពេលគឺថាស្បែកមុខយើងគឺស្រួលលាបហើយបង្កើនប្រសិទ្ធភាពហ្មងអ្នកដែលចង់បានស្បែកមុខស្អាតកុំភ្លេចប្រើជាមួយនឹង collagen refit របស់ brand Isora អឺស្មានហ្នឹងអូនញ៉ាំបាយនៅអូននឹកបងអត់បងនឹកអូនណាអេកុំតន់មើលឆាត់ទៅនេះនេះណាអឺមកជួបបងតិចនេះបងនៅអ៊ីដែនបងចាំអូនអេបានទេបងបងនិយាយពុកម៉ាក់បងផ្លែអេឆាបានសុកនេះមើល អេរឆាតវិឡា ឆាតទៀតទៅតោះ មកអង្គុយសិនមក អឺនិយាយថាកដោហ្នឹងបងចាំអូន2ថ្ងៃណាហត់ទេ ខយ៉ាគ្នាខំហៅមកស្តុប សម្លេងជុតមុខរបស់ brand MO ក៏ដូចជាថ្នាំរបស់ថ្មីរបស់ brand MMO អ្នកទាំងអស់គ្នាជួយណែនាំតាក់ទងនឹងសាឡៃសានសាឡៃហ្នឹងគឺតាក់ទងនឹងកំប៉ុងពណ៌ប្រាក់អ្នកទាំងអស់គ្នាកំប៉ុងពណ៌ប្រាក់រាល់បញ្ហាស្បែកមុខមុនអ្នកទាំងអស់គ្នាមិនថាមុនទូចមុនធំមុនកប់សាច់ឬក៏មុននៅតាមច្រមុះលើស្បែកមុខរបស់យើងអ្នកទាំងអស់គ្នាប្រាប់បានជាមួយនឹងសាឡៃកំប៉ុងពណ៌ប្រាក់នេះទៅវាល្អផលខ្លាំងមែនទែនបើកំប៉ុងពណ៌មាសបើកំប៉ុងពណ៌មាសវិញគឺរាល់បញ្ហាស្បែកមុខជាំអ្នកទាំងអស់គ្នាមិនថាជាំកម្ដៅថ្ងៃជាំកំណាត់កូនឬក៏ ជាំដោយសារមូលហេតុផ្សេងផ្សេងទាក់ទងនឹងស្បែកមុខអ្នកទាំងអស់គ្នាប្រើជាមួយកំប៉ុងមាសបានដែលខ្ញុំប្រើសលេងខ្ញុំតែងតែដោះជាមួយនឹងថ្នាំដ៏ថ្មីរបស់ brand MMO ដូចគ្នាអ្នកទាំងអស់គ្នាហ្នឹងរាល់បញ្ហាទាក់ទងនឹងសុខភាពមាត់ធ្មេញអ្នកទាំងអស់គ្នាប្រើបានជាមួយនឹងថ្នាំដ៏ថ្មីរបស់ brand MMO ទៅគឺល្អប្រើខ្លាំងមែនទែនអ្នកដាក់ប្រេះអីហ្នឹងគឺប្រើត្រូវហ្មង បាយជួយថតប្រឡោះផ្លូវអូនមើលតិចមើល បាទតិចតិចថប់លឿនបាទ បាយផ្ញើកបងបាយលុយឲ្យបងចាយ1000ដុល្លារថ្ងៃនេះបាយនៅណែញ៉ាំបាយញ៉ាំអីនៅអូនបារម្ភឲ្យបាយឈឺហ៎ថ្ងៃហ្នឹងបាយងូតទឹកថ្ងៃហ្នឹងបាយងូតទឹករៀបចំខ្លួនឲ្យស្អាតណាហើយអូនទៅដល់ផ្ទះឥឡូវហើយបង ទៅ ជួយថតប្រឡោះផ្លូវអូនមើលតិចមើលអូនឃើញហើយអូនមានអារម្មណ៍ អ៊ីតានណា អូយនឹកបាយដល់ហើយនេះ អីគេអត់ដល់អ៊ីរងបីយកមក ទៀតណែពួកម៉ាអូនគាត់និយាយនៅក្រោយហើយលឺដល់បងទៀត ហើយទៀតបានហើយ បងចា ទៅបានឡើងចេមក អញថាធ្វើបើសើហ្នឹងអញងើបចេះពួកអាគិតបាច់ហ្នឹងហ្មងបាទ អូទៅទៅគេហត់ លើនៅកំហត់ចាសារហ្នឹងកំហត់បាទ កុំមកក្រុមខាងខ្ញុំ ទៅយាយឈឺទៀតហើយម៉ែណៃកុកមក មក អេកុំញឹម ពួក តា1 2 3បាយដល់ថ្ងៃបងធនាគារហ៎ផ្ញើកង់មក10000ដុល្លារបាញ់ចូលកង់ឥឡូវពួកអាឈួតនេះអាឡប់ពួកអាយជឿតែបានទេខាង អ្នកទាំងអស់គ្នាឃើញស្បែកមុខគីឡូចង់ចាំងហ្នឹងដោយសារតែមុនហ្នឹងខ្ញុំបានប្រើជាមួយនឹង collagen Refit របស់ brand Isora អ្នកទាំងអស់គ្នាឃើញអត់ពេលបកមកគឺស្បែកមុខយើងគីឡូអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់បានស្បែកមុខស្អាតភ្លឺទន់រលោងចេញពីខាងក្នុងអ្នកទាំងអស់គ្នាកុំភ្លេចប្រើជាមួយនឹង collagen Refit របស់ Isora ទៅអាហ្នឹងគឺផ្ទុះខ្លាំងមែនទែនក្នុង TikTok អ្នកទាំងអស់គ្នាដោយសារតែគេប្រើរបៀបបិទទៅវាមុខយើងគីឡូចង់ចាំងអីអញ្ចឹងអ្នកទាំងអស់គ្នាអាហ្នឹងគឺចាំងមែនគីឡូមែនអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់បានស្បែកមុខស្អាតលាប night cream កាន់តែចូលលាប sunscreen កាន់តែចូលទៀតអ្នកទាំងអស់គ្នាប្រើបានជាមួយនឹង collagen Refit របស់ brand Isora អ្នកទាំងអស់គ្នាខ្ញុំចូលដល់ទីបើមិនទី6ទៅទី7ហើយអ្នកទាំងអស់គ្នាដោយសារខ្ញុំតែងតែបិទរហូតហ្មងគឺប្រើចោះខ្លាំងមែនតើដោយសារវាល្អប្រើ។